កាលកូននៅតូចម៉ែងូតទឹកឲ្យខ្ញុំឥឡូវកូនធំកូនងូតទឹកឲ្យម៉ែបាញ់ចុកចំណីបីបំធ្នំថែតបកូនណាយពុកម៉ែកុំឲ្យមានកម្មមានពេលកូនប្រណោះប្រលប់ម៉ែព្រាត់កូនប្រណងអាត្រាត់ម៉ែអើយផ្កាយជុំអាលោកឪពុកលោកមានកូនធំកូនប្រាជ្ញាកូនយំម៉ែរំខានលោកមិនបានសម្រានអើខ្ញុំកណាសូមអភ័យទោសផងចំពោះការសូត្រនេះកណាចំពោះស្មូតនិងចម្រៀងខ្ញុំកណាកថាចម្រៀងស្រួលជាងស្មូតព្រោះអីចម្រៀងអឺចម្រៀងគឺគេអត់អលាក់ទេទៅប្រឡងចម្រៀងបើមិនជាអលាក់គឺដឹងធ្លាក់មកព្រោះវាអត់ព្រោះទេប៉ុន្តែស្មូតហ្នឹងត្រូវការលក្ខហើយខ្ញុំកណានហ្នឹងសុចលក្ខទេស្មូតហ្នឹងហើយខ្ញុំថាចម្រៀងស្រួលមិនពិបាកទេព្រោះអត់លក្ខហ្មងតែស្មូតហ្នឹងត្រូវការលក្ខអញ្ចឹងពិបាកមែនទេយើងកណាសុំអស្ចារ្យលី